សុស្ដីបងប្អូនអរគ្នាហ្នឹងហើយអត់សុខតនេសូមមិនមែនថាតនេទេចង់ធ្វើវីដេអូបន្តិចទាក់ទងនឹងទូរស័ព្ទ iPhone 7 iPhone 7និយាយទៅ iPhone 7នេះជាទូរស័ព្ទវាចូលហៅថាជំនាន់ចាស់ទុំហ្នឹងណាវាយូរហើយនិយាយទៅគាត់ថាបច្ចុប្បន្នសួរថាយើងអាចប្រើប្រាស់បានអត់ចម្លើយគឺយើងប្រើប្រាស់បានគាត់ថាទី1គឺជំនាន់របស់វាតាក់ទងនឹង iOS របស់វាគឺវាអត់អាចឡើងជំនាន់នេះបានទៀតទេអញ្ចឹងតាក់ទងនឹង iOS ជាទូទៅ iOS ដែលជំនាន់របស់វាគឺត្រឹម15ជាងឯ 15.8.8 អញ្ចឹងតាក់ទងនឹងកម្មវិធីមួយចំនួនគឺវាអត់ support ទេព្រោះកម្មវិធីមួយចំនួនវាត្រូវការ iOS 17 18អីចឹងទៅអញ្ចឹងតាក់ទង iPhone 7គឺតាក់ទងនឹង iOS របស់វាគឺលែងអាប់ដេតបានទៅជំនាន់ចុងក្រោយហើយអញ្ចឹងវាជំនាន់វាស្ទើរជំនាន់អញ្ចឹងកម្មវិធីមួយចំនួនគឺវាអត់ support សម្រាប់ពពួក iOS ទៀបនឹងទេហើយមួយទៀតតាក់ទងនឹងការប្រើប្រាស់គេថាតាក់ទងនឹងពពួកបច្ចុប្បន្នយើងអាចប្រើបានធម្មតាប៉ុន្តែបើសិនជាយើងប្រើទៅរៀងក្តៅឧទាហរណ៍យើងថតរូបច្រើនធ្វើវីដេអូច្រើនអីតិចតួចណាវានឹងspeed វារៀងកាំងវាស្ទើរនិយាយរំវាតឡើងកម្ដៅទៅគឺវាលែងដាក់វាដើររៀងកាំងយើងធ្វើថតវីដេអូផុសវីដេអូអីក៏វារៀងកាំងដែលយើងនិយាយរំវាអត់ដើរ smooth វាអត់ smooth ទេវាកាំងហើយតាក់ទងនឹងថ្មរបស់វាគុណភាពថ្មរបស់វាក៏រៀងស្ទើរដែរអញ្ចឹងណាដូចថ្មដូចទូរស័ព្ទនេះដូចទូរស័ព្ទរបស់ខ្ញុំនេះគឺថ្មវាយើងឃើញនៅសល់ 80% ជាងណាសល់ 80% ជាងប៉ុន្តែដល់ពេលដែលយើងប្រើប្រាស់ជាក់ស្ដែងតាក់ទងនឹងការប្រើប្រាស់ជាក់ស្ដែងហ្នឹងគឺគុណភាពថ្មរបស់វាយើងអាចប្រើរៀងស្ទើរដោយសារថ្មវាទូចនិយាយទៅ iPhone 7 គឺថ្មទូចអញ្ចឹងការប្រើប្រាស់យើងគឺឆាប់អស់ថ្មអញ្ចឹងណាអញ្ចឹងតាក់ទងផ្សេងយើងកម្មវិធី social media bank ធនាគារអីគឺយើងប្រើបានធម្មតាទេបាទថាយើងស្ទើរថ្មស្ទើរអីណាអញ្ចឹងគាត់ថាបើសិនជាបងប្អូនត្រូវការទូរស័ព្ទអីដែលដាក់តាមខ្លួនអីងាយស្រួលទូចអីអាចប្រើបានពួក iPhone 7 ហ្នឹងអរគុណច្រើនបងប្អូនរីធ្វើវីដេអូខ្លីតែប៉ុណ្្នឹង